ការប្រកួតទូកងនៅខេត្តកំពង់ចាមមានការកាត់សេចក្តីមិនយុត្តិធម៌ធ្វើឲ្យព្រះចៅអធិការចំនួន2វត្តប្រកាសឈប់យកទូកទៅជន់ក្នុងទឹកដីទីរួមខេត្តកំពង់ចាមនោះការប្រណាំងទូកងក្នុងខេត្តកំពង់ចាមស្រាប់តែមានគណៈនៃ Facebook ព្រះអង្គបានបញ្ជាក់ពីព្រះអង្គបានបញ្ចេញមតិតាមគណៈនៃ Facebook បានបង្ហោះដោយមានអត្ថន័យដូចនេះថាក្នុងនាមខ្ញុំព្រះករុណាអាត្មាភាពព្រះចៅអធិការវត្តកោះកែវនិងជាគណៈគ្រប់គ្រងទូកងជារៀបការរីកបានដឹកនាំទូកងយកទៅប្រណាំងនៅទីរួមខេត្តកំពង់ចាមដោយបានជ័យជំនះហើយតែមិនទទួលបានលេខនិងគេសោះ ដោយនេះហើយព្រះចៅអធិការមានពុទ្ធដីកាថាឆ្នាំក្រោយឆ្នាំក្រោយទៀតសូមប្រកាសថាឈប់យកទៅជន់ទឹកដីទីរួមខេត្តកំពង់ចាមតទៅទៀតហើយមិនមែនឈឺចាប់ទេតែទឹកចិត្តជាអ្នកដឹកនាំតែយ៉ាងណាមិញស្រាប់តែមានគណៈនៃ Facebook ឈ្មោះវត្តអន្តៈកោសីក៏សំរោងបានសៀចែករំលែកបន្តនិងបានដាក់ចំណងជើងថាទូកងឃុំក៏សំរោងក៏ឈប់ចូលរួមដែរ មជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education